អញ្ញាធរខណ្ឌដូនពេញបាននាំយកបរិសម្នាក់ជាសន្តិសុខដែលបានចាក់សម្រាមបណ្ដែតហូរទៅតាមទឹកយកមកណែនាំនិងផាកជាទឹកប្រាក់ចំនួន40ម៉ឺនរៀលក្រោយទទួលបានព័ត៌មានចែកចាយនៅតាមបណ្ដាញសង្គមដែលបានបង្ហោះវីដេអូសកម្មភាពអំប្រុសម្នាក់បានចាក់សម្រាមពីក្នុងធុងសម្រាមចូលទៅក្នុងទឹកហូរពេលភ្លៀងធ្លាក់ពីម្សិលមិញរួចមកបើយោងទៅតាមផេករបស់រដ្ឋបាលខណ្ឌដូនពេញបានបញ្ជាក់ថានៅព្រឹកថ្ងៃទី9ខែសីហាឆ្នាំ2024នេះវេលាម៉ោង 10:00 នាទីរដ្ឋបាលខណ្ឌដូនពេញបានអញ្ជើញអ៊ំប្រុសមកសាកសួរហើយគាត់បានអះអាងទទួលស្គាល់ថាពិតជាបានចាក់សម្រាមចូលទៅតាមទឹកហូរពេលភ្លៀងធ្លាក់ពិតប្រាកដមែនបន្ទាប់ពីបានធ្វើការសាកសួររួចមករដ្ឋបាលខណ្ឌបានណែនាំនិងសម្រេចដូចខាងក្រោម1ហាមមិនឲ្យមានការចាក់សម្រាមពាសវាលពាសកាលនិងត្រូវរៀបចំទុកដាក់សម្រាមឲ្យមានរបៀបរៀបរយ2ផាកពិន័យគាត់ជាទឹកប្រាក់ចំនួន40ម៉ឺនរៀលដោយយោងតាមមាត្រាទី42ចំពូកទី7នៃអនុក្រឹត្យលេខ113អនក្រចុចបករបស់ក្រសួងបរិស្ថានគូបញ្ជាក់ថាកាលពីយប់ថ្ងៃទី8ខែសីហាឆ្នាំ2024ម្សិលមិញនេះខណៈដែលមានភ្លៀងធ្លាក់មួយមេយ៉ាងធំនោះបរិសុទ្ធជាសន្តិសុខយាមនៅខាងមុខហាងញ៉ាំ24ម៉ោងមួយកន្លែងដែលមានទីតាំងនៅតាមបណ្ដោយផ្លូវលេខ63ម្ដុំផ្សារសូរិយាខណ្ឌដូនពេញបានធ្វើការចាក់សម្រាមពីធុងបណ្ដែតទឹកចោលហើយមានការរិះគន់យ៉ាងខ្លាំងក្នុងបណ្ដាញសង្គមនោះរីកាពីនាងខ្ញុំសវណ្ណី TV5 Online News